4ឆ្នាំជាប់គ្នាពោលពីឆ្នាំ2015ដល់ឆ្នាំ2018ត្រូវបានអង្គការឧតុនិយមអន្តរជាតិហៅកាត់ OMM ចាត់ទុកជារយៈពេលដែលសីតុណ្ហភាពក្តៅខ្លាំងជាងគេមិនធ្លាប់មានតែឆ្នាំ2016ត្រូវបានគេចាត់ទុកជាឆ្នាំក្តៅខ្លាំងជាមួយនឹងកំណើនសីតុណ្ហភាពចំនួន 1.2 អង្សាចំណែកគម្លាតសីតុណ្ហភាពចន្លោះឆ្នាំ2015-2017និងមុនសម័យឧស្សាហកម្មមានចំនួន 1.1 អង្សាការដែល OMM បានជ្រើសយកឆ្នាំ1850ដែលជាសម័យមុនឧស្សាហកម្មមកប្រៀបធៀបក៏ដោយសារតែជាឆ្នាំដែលពិភពលោកបានចាប់ផ្ដើមវាស់កម្ដៅនៅក្នុងបរិយាកាសជាអចិន្ត្រៃយ៍តែនាយក OMM លោក Petteri Talas បានយល់ឃើញថាវាមានសារៈសំខាន់ខ្លាំងដែលគេត្រូវសិក្សារយៈពេលច្រើនឆ្នាំដើម្បីដឹងពីកម្រិតនៃការប្រែប្រួលសីតុណ្ហភាពនៅក្នុងបរិយាកាសតាមលោកតាឡាស់នៅក្នុងពេល22ឆ្នាំចុងក្រោយនេះមាន20ឆ្នាំដែលមានសីតុណ្ហភាពក្តៅដែលមិនធ្លាប់ប្រទះនិងបានអំពាវនាវឲ្យសហគមន៍អន្តរជាតិចាត់វិធានការឲ្យបានច្រើនជាងនេះក្នុងការកាត់បន្ថយកម្ដៅអូស្មានផ្ទះកញ្ចក់នៅក្នុងបរិយាកាសការអំពាវនាវរបស់លោកតាឡាស់ត្រូវបានចូលរួមចែករំលែកនិងគាំទ្រពីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ ហ្គូទែរ លោក ហ្គូទែរបានគូបញ្ជាក់ពីភាពចាំបាច់ក្នុងការបង្ការសកម្មភាពទប់ស្កាត់ការឡើងកម្ដៅនៅក្នុងលោកប្រកបដោយមហិច្ឆតាខ្ពស់នៅក្នុងន័យនេះប្រមុខអង្គការពិភពលោករុកនីរដាលក៏បានបញ្ជាក់ពីការលើកឡើងបញ្ហានេះទៅនិយាយនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិដែលគ្រោងបើកធ្វើនៅថ្ងៃទី23កញ្ញាខាងមុខតាមអង្គការសហប្រជាជាតិឆ្នាំ2019ក៏មិនក្រាន់បើជាង4ឆ្នាំកន្លងទៅដែរយ៉ាងណាក៏ដោយនៅក្នុងខែមិនិនាខាងមុខអង្គការឧតុនិយមអន្តរជាតិក្រុងផ្សព្វផ្សាយរបាយការណ៍មួយស្ដីពីអាកាសធាតុក្នុងលោកជាមួយនឹងព័ត៌មាននិងទួលលេខលម្អិត